ចាហ្នឹងហើយចង់សួរបងប្អូនខាងកសិកម្មទាំងអស់ដែលគេដាំដំណាំឬក៏ដាំប្រភេទបន្លែស្លឹកចង់ដឹងថាក្រូចសើចហ្នឹងគេដាក់ជីអីប្រភេទអីហើយដាក់ជីរបៀបម៉េចធម្មជាតិដើម្បីឲ្យវាមានស្លឹកច្រើនណាមួយក្រូចខ្ញុំអត់មានស្លឹកសោះដើមធំដែរតែអត់សូវមានស្លឹកហ្នឹងហើយចង់សួរអញ្ចឹងបើបងប្អូនបងប្អូនបងបងណាខាងកសិកម្មឬក៏ធ្លាប់មានបទពិសោធន៍អី សូមជួយ comment ក្នុងវីដេអូខ្ញុំនេះមួយផងប្រាប់ថាធ្វើវិធីម៉េចរបៀបម៉េចឲ្យស្លឹកក្រូចសើចហ្នឹងឲ្យបានស្លឹកវាច្រើនឥឡូវស្លឹកក្រូចខ្ញុំដូចជាមានស្លឹកសោះដូចចង់ទៅរស់អឺចង់ សំទោសផងដូចចង់តែតាងើបអត់មានលឹកអញ្ចឹងណាហ្នឹងហើយមានអីទេមានតែប៉ុណ្្នឹងឯងសួរបើបងប្អូនបងបងខាងកសិកម្មក៏ដោយខាងណាមានបទធ្លាប់មានបទពិសោធន៍ជួយ comment ប្រាប់ក្រោមវីដេអូនេះមួយម្នាក់ផងអរគុណច្រើន bye bye ជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនចា។